មួយដែលអប់ដែរតែតែកំពុងជាប់អប់អត់ការដែរបាទបាទកំពុងរិស័យដើមរិស័យយើងអានឹងអប់ឈ្ងុយណាវាយមកវាយឡើងហ្មងដើមហ្មងមួយដើមដើមខ្ញុំធ្លាប់ឡើងណាស់តាអីមកងាស់មកមកពេលបានហ្មងគីឡូដែរហ្មងផ្ទះដែរបងគឺបានពូត្រាំគីឡូដែរអូអូចាញ់បងចាញ់ចាញ់ឆ្លើយចាញ់រ៉ែហើយដល់ហើយអូអត់សូវចាញ់ណែណែពីមុនយើងប្រើតែបំពង់បំពង់ឫស្សីបងណាបំពង់ឫស្សីឥឡូវយើងប្រើឥឡូវអស់ជ័រឡើងដើមចិត្តចិត្តគ្នាដែរបងណាអូដើមដើមទៅខ្ពស់ខ្ពស់ក៏ឡើងទៀតបងដើមនេះ10ម៉ែត្រជាងបងណាដើមមួយវាខ្ពស់ដល់បងបងឡើងមកដល់នោះវិញមកដើមវិញខ្ញុំនៅក្នុងខ្ញុំធ្លាប់ឡើងដែរធ្លាប់ឡើងដល់ថ្នាក់ដែរឡើងឡើងបងវ៉ះដែរតែឥឡូវអត់ហ៊ានឡើងបងហើយតែខ្ញុំធ្លាប់ធ្លាក់លើដើមថ្នាក់ម្ដងដែរធ្លាក់រហូតខូចដៃខាងដោយសារការឡើងដើមថ្នាក់ហ្នឹងឡើងយកទឹកបងវ៉ះតាមវិព្រលមកខ្ញុំអត់ហ៊ានឡើងទេខ្លាចដើមឈើឃើញខ្ពស់អត់បានតែយើងនិយាយទៅថាខ្លាចបាក់ស្មារតីណាដែលសល់ធ្លាក់ម្ដងចឹងបងប្អូនជីវិតអ្នកស្រែវាជួបការលំបាកច្រើនណាស់បងប្អូននិយាយទៅត្រូវតែអ្នកធ្លាប់ឆ្លងកាត់ជីវភាពបែបនឹងទៅយល់ហ្នឹងហើយអ្នកដែលធ្លាប់ឆ្លងកាត់ជីវអ្នកនៅស្រុកស្រែចំការហ្នឹងហើយបងប្អូនឡើងថ្នោតម្នាក់ឡើង10-20ដើមព្រលឹមឡើងមកវះពីផ្ទះទៅបីផ្ទះណូវិញដែរបងប្អូនទៅបានចេញទៀតទឹកបងក
្រូវចងបង្អោចងបង្អោហើយឡើងទៅគៀបគៀបយកទឹកគៀបចេញហើយបានយើងបានចេញទឹកទីអីហ្នឹងប្រើពេលអមមានកើបើកភ្លឺខ្លាយពេលភ្លឺយើងថ្លាបងណាថ្លាយើងមកពេលខ្ញុំធ្លាប់ដាក់ផ្លែកភ្លឺដាក់ដែរហ្នឹងហើយដឹងផងអត់ដែរដាក់ចាំមកដែរដាក់ផ្លែកភ្លឺផ្លែកភ្លឺវាថ្លាបងថ្លាជាងពេលយើងថ្លាក៏ដែរថ្លាទឹករៀងខ្មៅទេរៀងថ្លាខ្មៅបាទបាទបបេលវាសថ្លាសអូរបស់ដល់ហើយរំកោបាទមកហើយរំកោនេះគឺហ្នឹងហើយបាច់ដុតនេះដុតអស់ហើយដុតអីអាចណាក៏តិចអូនៅមិនដើមទៀតបងបើមកអាចដែលអប់ដែរតែកំពុងជាប់អបអត់ការដែរបាទបើកំពុងរិស័យដើមរិស័យយើងអាហ្នឹងអបឈ្ងុយហ្នឹងណាខ្ញុំដើរតាមពុកខ្ញុំឡើងខ្ញុំអបនៅគល់នឹងរហូតដាក់អបតែកឈ្ងុយបាទហ្នឹងកំពុងយើងហ្នឹងកំពុងរិស័យយើងហ្នឹងដាក់អបទៅនិយាយទៅនៅក្រមគល់រហូតគាត់ដាក់មកយើងផ្ទៃគាត់ផ្ទៃកំពុងហើយយើងលាងហើយដាក់អប់មកដុតស្លឹកចឹងហ្មងដុតស្លឹកហើយអប់យកនឹងស្កោឈ្ងុយណាអីកាលហ្នឹងយើងដុតតែអស់ហ្នឹងដុតតែអស់ឥឡូវវាអត់សូវមានដែរអត់សូវមានអ្នកដុតអស់ដែរបាទវាអស់អស់អស់អីទៅជឿនៅអ្នកដុតអាចណាអាចអីហ្នឹងបងណាស់ហើយហើមុនដើរកាប់អស់ហើយសវោអស់ឥឡូវមានអីបាទពីមុនសវោអស់ដុតហ៎គួយតាមមាត់ពូងហ្នឹងបាទបាទឆ្លងកាត់ដែរឡូវមានអីឡើងរហូតនឹងនេះអាចណាបាទនឹងបងអត់អីទេឡើងទៀតចុះកុំឲ្យថ្ងៃលូខ្ដៅអត់អីបងត
ấy tiết á. À, mà đá không tiết, gọt tay ra không tiết á, nhẹ nó khả nha. Làng một đào thế này. Thank you.